បាទតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិចេញសេចក្តីថ្លែងការណ៍ច្រានចោលរាល់ការលើកឡើងរបស់អង្គការសហប្រជាជាតិផ្នែកសិទ្ធិមនុស្សជុំវិញបញ្ហារំលោភសិទ្ធិមនុស្សនិងបំផ្លាញប្រជាធិបតេយ្យតំណាងរបបនេះថាការអំពាវនាវឲ្យដោះលែងអ្នកជាប់ឃុំគឺជាការជ្រៀតជ្រែកក្នុងអំណាចតុលាការនៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ស្ថានបេសកកម្មអចិន្ត្រៃយ៍នៃរបបលោកហ៊ុនសែនប្រចាំអង្គការសហប្រជាជាតិផ្សាយតាម Facebook របស់ស្ថានបេសកកម្មនេះនៅថ្ងៃច័ន្ទទី20ខែសីហាអះអាងថាការអំពាវនាវឲ្យរបបនេះដោះលែងអ្នកជាប់ឃុំណាមួយគឺមិនខុសគ្នាពីការអំពាវនាវឲ្យស្ថាប័ននីតិប្រតិបត្តិជ្រៀតជ្រែកស្ថាប័នតុលាការសេចក្តីប្រកាសព័ត៌មានដដែលអះអាងបន្ថែមថាជនជាប់ឃុំនិងអ្នកទោសទាំងនោះត្រូវបានចោទប្រកាន់និងផ្តន្ទាទោសដោយសារពួកគាត់បានប្រព្រឹត្តខុសច្បាប់ការឆ្លើយតបរបស់តំណាងរបស់លោកហ៊ុនសែននេះធ្វើឡើងមួយថ្ងៃក្រោយពីអ្នកនាំពាក្យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សអ្នកស្រី Ravina Shamdasani សម្ដែងការព្រួយបារម្ភអំពីស្ថានភាពសិទ្ធិមនុស្សនិងស្ថានភាពបំផ្លាញប្រជាធិបតេយ្យក្នុងពេលនៃព្រឹត្តិការណ៍ថ្ងៃ29កក្កដាកន្លងទៅនេះដោយសារបញ្ហាជាច្រើនរួមមានការផាត់ចេញគណៈបកប្រឆាំងដ៏ធំជាងគេមិនឲ្យចូលប្រកួតប្រជែងការប្រកួតការគម្រាមកំហែងនឹងការបំផិតបំភ័យពលរដ្ឋឲ្យចេញទៅបោះឆ្នោតការទិញសន្លឹកឆ្នោតតាមរយៈការផ្ដល់លុយកាក់ដើម្បីឲ្យពលរដ្ឋទៅបោះឆ្នោតការធ្វើទុកបុកម្នេញអង្គការសង្គមស៊ីវិលការបិទប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងការរឹតបន្តឹងសេរីភាពបញ្ចេញមតិរបស់អ្នកបោះឆ្នោតអ្នកស្រី Ravina Shamdasani ក៏បានអំពាវនាវឲ្យរបបលោកហ៊ុនសែនដោះលែងអ្នកទោសនយោបាយអ្នកកាសែតអ្នកការពារសិទ្ធិមនុស្សនិងពលរដ្ឋដែលបានបញ្ចេញមតិអ្នកស្រីក៏អំពាវនាវឲ្យផ្ដល់នីតិសម្បទាឲ្យមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិទាំង18រូបឡើងវិញដើម្បីឲ្យពួកគាត់អាចចូលរួមក្នុងជីវភាពនយោបាយវិញក៏ប៉ុន្តែតំណាងរបបលោកហ៊ុនសែននៅអង្គការសហប្រជាជាតិអះអាងថាការបោះឆ្នោតកន្លងទៅនេះជាព្រឹត្តិការណ៍ត្រឹមត្រូវរលូនដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រទំនើបរបស់កម្ពុជាកម្ពុជាចោទឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សថាគ្មានយុត្តិធម៌និងគ្មានភាពសុចរិតការចេញសេចក្តីថ្លែងការណ៍បែបនេះទោះជាយ៉ាងនេះក្តីរបបលោកហ៊ុនសែនរងការរិះគន់ពីមជ្ឈដ្ឋានជាតិនិងអន្តរជាតិយ៉ាងខ្លាំងថាបានបំផ្លាញសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែលខំសាងសន្សំអស់រយៈពេលជាង25ឆ្នាំមកនេះពលគឺតាំងពីក្រោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសមិនតែប៉ុណ្ណោះរបបនេះក៏រងការរិះគន់ថាជ្រៀតជ្រែកក្នុងអំណាចតុលាការដោយប្រើប្រព័ន្ធតុលាការធ្វើជាឧបករណ៍នយោបាយដើម្បីធ្វើទុកបុកម្នេញសម្លេងប្រឆាំងជាលទ្ធផលប្រទេសប្រជាធិបតេយ្យសេរីជាច្រើនបានថ្កោលទោសនិងព្រមានដាក់ទណ្ឌកម្មបន្ថែមចំពោះចំណាត់ការដឹកនាំប្រទេសតាមបែបឯកបកនេះ។